ធ្វើតាមរបៀបហ្នឹងគឺស្រួយឆ្ងាញ់ហើយទុកបានយូរតិចសំខាន់ណាគឺយើងត្រូវការលីម្សៅឲ្យត្រូវឲ្យជាដំបូងយើងត្រូវដាក់ម្សៅខ្សាយហើយបន្ទាប់មកយើងដាក់ជាមួយប្រភេទម្សៅឆាយើងដាក់ទឹកកកវាទៅឲ្យចេញល្បាយបែបហ្នឹងចឹងណាបងបងហើយគ្រឿងពពងយើងបងបងចង់ដាក់អីក៏បានដែរខ្ញុំដាក់បានតែ3ជាមួយនឹង hot dog ចិនពោតបារាំងហើយនឹងជាមួយប្រភេទសាច់គោយើងប្រឡាក់ជាមួយនឹងទឹកស៊ីអ៊ូហើយបន្ទាប់មកយើងយកម្សៅហ្នឹងលាយជាមួយនឹងប្រភេទសាច់ហើយនឹងបន្លែយើងចឹងហើយ OK ហើយយើងទុកបាត់ដល់លែយើងដាក់ខ្លាញ់ឲ្យក្តៅហើយយើងពពងសាច់មុនចឹងណាពពងសាច់លឿនហ្មងមកផ្លែតគឺវាឡើងក្រៀមហើយមើលតែក្រៀមក៏ហមបានប៉ុណ្ណឹងហើយគឺយើងដួសទុកមកដល់ឡៃសិនចាំយើងពពងជាមួយនឹងប្រភេទពោតបារាំងយើងម្ដងយើងដាក់ខ្លាញ់ឲ្យក្តៅទៅយើងដាក់ចូលដូចគ្នាអញ្ចឹងបងយើងតាក់មកតាមមកតបកមកគឺវាឡើងក្រៀមឡើងស្រួយឆ្ងាញ់បែបហ្នឹងតែម្ដងអញ្ចឹងណាហើយយើងទុកមកដល់ឡៃហើយយើងពពងជាមួយប្រភេទ hot dog យើងចិនហ្នឹងគឺអត់មានដាក់ប្រភេទម្សៅអីទេតែតែចុងក្រោយយើងបានជាមួយនឹងប្រភេទគ្រឿងពពងយើងមួយចានបឹបតែម្ដងអញ្ចឹងបងជំនុំទៅទុកបានយូរហើយស្រួយឆ្ងាញ់តាមរបងអាចសាក់ធ្វើតាមរបៀបហ្នឹងបានណាអរគុណច្រើន។